អូមកគ្របងប់ម៉ែអើយអាបាញ់ឈឺជុយម៉ែហើយដែរឃើញហ៎2500ដាមេកសាហាវមែនទេអូម៉ែអាថ្លែងលុប account ចោលហើយទៅមិនបាច់លេងទេសួស្តីអ្នកទាំងគ្នាឥឡូវយើងមកជួបគ្នាជាមួយនឹង Hero កូនកាត់វិញម្ដងគឺ Assassin បូកជាមួយនឹង MM បាទអញ្ចឹងគឺ Leslie ដែលគឺជាកូនកាត់ Hero ដែលបាញ់ឈឺមែនទែនអូខេអញ្ចឹងថ្ងៃនេះដែរខ្ញុំនឹងធ្វើការពាក់នៅ Palette អាដាវធំដែលមានតម្លៃដល់ទៅ3000ដល់ទៅ3ដើមពាក់ទៅលើ Leslie អូខេហើយបូកជាមួយនឹង Elizabeth Toll ដែលជួយដើម្បីកាន់តែខ្ពស់ហើយនឹង Berserker Swery អាដាវពណ៌សមួយដើមទៀតអញ្ចឹងថ្ងៃនេះចាំមើល Leslie បាញ់ skill ជាមួយទៅលើ enemy ដើម្បីខ្ពស់ប្រពន្ធណាអូខេខ្ញុំអាចប៉ាន់ស្មានបានថាអាចនឹងបាញ់ Layla មកគ្របងាប់មកពីថាឈាមក្បែរមកកំពង់បាទឈាមក្បែរមកកំពង់អាចដាក់មកគ្របងាប់មកចាំមើតិចទៀតអញ្ចឹងខ្ញុំទិញកបិតតូចមួយបាទកបិត farm កបិត nipple plate ហ្នឹងអញ្ចឹងវាពាក់កណ្ដាលនៃកបិតធំទិញកបិតហ្នឹងមួយដើម្បីបាប់ស៊ីបាប់បានលឿនហើយស្បែកជើងបាទចង់ទិញអីក៏បានដែរសម្រាប់ចិត្តទេតែវគ្គនេះគឺខ្ញុំសូមទិញស្បែកជើងបាញ់លឿនបាទតែទៅលើមានលៀនដើម្បីរលុយទិញអាយថមមួយសិនហ៊ានចូលខ្លួនឯងឡៃឡាឡៃឡាក៏ហ៊ានចូលប្រហែលដែរអូខេអញ្ចឹងអាចស្រ័យស្បែកជើងមើលទៅអាចជិញ cooldown វិញដើម្បីបូកជាមួយនឹង Elizabeth Toll មកដើមទៀតអញ្ចឹងវាបាន cooldown ដល់ទៅ 20% កន្លែងមិញអាចស្រ័យមែនទេដោយសារខ្ញុំវាគាំងអញ្ចឹងឯងក៏កាត់កន្លែងឈុតនឹងចោលទៅតាមពិតខ្ញុំស៊ីបានអាលូខាត1អូខេអញ្ចឹង item ដំបងនេះគឺទិញ Elizabeth Toll បាទ Fly Steel 15% មានតម្លៃ 65% មានឈាម 250 មានអីទៀត Regen mana បាទអញ្ចឹង item ហ្នឹងគឺថ្លៃគួសមដែរអញ្ចឹង item និយាយពី item attack ឬក៏និយាយថា item ដែល physical damage physical item មកជាស្អីបាទ attack ឬក៏ physical item គឺមាន item 3ដែលមានតម្លៃថ្លៃមែនទែនហើយក៏បាញ់ឈឺហើយល្អសម្រាប់ hero MM អីគេឥឡូវធ្វើ C1 សិនអីយ៉ាបាន double kill បាទល្អមែនទែនកន្លែងហ្មងអញ្ចឹងសម្រាប់ hero MM ឬក៏ fighter និយាយរួមមក hero ដែលពាក់ពួក attack item អញ្ចឹង item 3ហ្នឹងគឺ endless battle 1 berserker fury 1ហើយនឹងមួយទៀតគឺដាវធំបាទដាវ palette of despair ហ្នឹងគឺវាមានតម្លៃថ្លៃជាងគេហើយក៏ជា item ដែលបាញ់ឈឺបំផុតនៅក្នុងចំណោម item ទាំងអស់បាទអញ្ចឹងទូទៅមិនថា hero ណាទេឲ្យតែពាក់ប្រភេទ item attack ឬក៏ physical item សិតតែពាក់ item ទាំងអស់ហ្នឹងគាត់ថាវាអាចពាក់មួយឬក៏ពីរនៃ item ហ្នឹងហើយ item ហ្នឹងវារបៀបថាលក្ខណៈពិសេសវាផ្សេងគ្នាអញ្ចឹងកែគាត់ថានិយាយពី damage របស់ item ទាំង3គឺមាននៅក្នុង item ហ្នឹងទាំងអស់តែម្ដងបើសិនជាយើងអាចទិញដល់តែ3ដើមនៃ item ហ្នឹងគឺសាហាវមែនទែនអាចបាញ់ឈឺសម្រាប់ hero hero ប្រភេទ marksman ឬក៏ fighter អញ្ចឹង
ថ្ងៃនេះខ្ញុំទិញអាហ្នឹងឯងគឺខ្ញុំទិញអឹមប្លែ10 display ដល់តែ3ដើមពាក់យីរុំពាក់2ជាន់ពីលើទៀតអូខេអញ្ចឹងដើម្បីកាន់តែកប់ទ្វេដងបាទក្លោលេសលេនេះអីយើច្រឡំមែនលេសលេលេសលេអាទឹកនេះលេសលីបាទក្លោលេសលីថ្ងៃនេះគឺជាក្លោកាក់ទេក៏មិនខ្លាំងប្រហែលដែរបើប្រៀបធៀបជាមួយនឹងអ្នកខ្លាំងមួយចំនួនដែលគាត់កំពុងទៅទេសនាគឺទឹកដៃលេងរបស់ខ្ញុំក៏មិនរៀបថាអត់ខ្លាំងទេយីរុំមកល្មមបាទបាទថាអ្វីដែលចង់បង្ហាញក្នុងវីដេអូនេះគឺធ្វើការតេស item ដែលពាក់ item ដែលបាញ់ឈឺទៅឲ្យ hero នេះបាទអញ្ចឹងអ្នកទាំងអស់គ្នាអ្នកដែលគាត់ស្ទាត់ជាមួយនឹង Leslie ឬក៏អ្នកដែលគាត់អត់ទាន់ចេះលេងក៏អាចសាកល្បងទិញ item មួយនេះទៅលេងនៅក្នុង rank mode អូច្រឡំលេងនៅក្នុង classic mode rank mode ក៏លេងបានដែរគ្រាន់តែថាអាស្រ័យលើការលេងរបស់យើងព្រោះតែយើងតែយើងនិយាយថាយើងស្ទើរដៃដែរហើយយើងទៅទិញ item សុតសុតចឹងយកទៅលេងនឹងរែងក៏រៀងពិបាកបន្តិចដែរអាចនឹងត្រូវគេ report បាទហើយអាចនឹងចាញ់ក៏ថាបានដែរតែតាមពិតទៅ Leslie ទោះបីយើងពាក់ item ដែលបាញ់ឈឺទាំងអស់ប្រភេទនិយាយថាពាក់ប្លែតដល់តែ3ដើមក៏លេងបានដែរនៅក្នុងរែង mode នោះតែអាស្រ័យឥឡូវចូលមក scan ulti ចោលស៊ីបាន unstoppable អីណាបាទអូខេឥឡូវមួយទៀតក្តានដែរព្រូណូចង់រត់ទៅណាចូលបាញ់នៅក្នុងប៉មឲ្យមើលទៀតស៊ីបាន double kill បើសិនជាយើងដៃខ្លាំងហើយស្ទាត់ជាមួយនឹង hero មួយនេះគឺយើងអាចទិញប្លែត3ដើមឬក៏4ដើមបាញ់នៅក្នុង rank mode ក៏បានណាលេងបានតែបើថា hero ផ្សេងក៏រៀងពិបាកបន្តិចដែរអានេះតាមពិតទៅដោយសារ MM មួយនេះគឺវាកូនកាត់ assassin អញ្ចឹងហើយគឺ damage វាខ្ពស់ជាង hero ធម្មតាបើសិនជា item មួយពាក់ដល់តែ3ចឹងនិយាយថាប្រភេទ item មួយយើងទិញដល់តែ3ជាន់ពីលើគ្នាក៏វានៅតែបាញ់ឈឺដែរតែបើសិនជាយើងដៃស្ទើរមិនបាច់ទិញឯងក្នុង rank mode ពាក់តាម default ដែល MM វាកំណត់ឲ្យអាជីស្រ័យ ML វា recommend ឲ្យយើងបងមិនចង់គេជេរទេពាក់ធម្មតាទៅបាទគ្រាន់តែណែនាំអូខេឥឡូវចូលទៅផ្ដាច់ឡៃឡាមួយតែមួយមកគ្រាប់ស៊ីឈីម2កង់កន្លែងនេះអត់ទាន់ហ៊ានចូលដោយសារមាន fighter alucard នៅរាំងមុខបាទតែហ៊ានចូលនឹងងាប់ផ្អើលរបស់វាឥឡូវអូយយយថយសិនប្របាំងខ្លួនអត់កើតទេងាប់ងាប់ងាប់ខ្ញុំខ្លាចសាន់ប្របាក់បាញ់តិចទៅពេលដែលវាប្របែងភាកដល់តែ3ហ្នឹងដឹងថាខ្លួនមួយណាឲ្យពិតប្រកបទេតែបើអល់ទីវាស្កេនរកអាខ្លួនពិតបានតែ skill ធម្មតាវាតម្រង់តែអាណាមុខវាបាញ់អាហ្នឹងអាណាឈាមតិចវាបាញ់អាហ្នឹងចឹងរៀងប្របាក់បន្តិចហើយអល់ទីតែយើងស្កេននៅក្បែរវាវាយលេចអាចលោយ3នាក់សើសម៉ោលអីសិតទៅកាយប្របែងភាកបានmapon 600 damage ឥឡូវអត់ទាន់កក់កប់ item ទេឥឡូវទំតែ8នាទីឲ្យស៊ីបាន6 kill អូខេឥឡូវបន្ត farm ទៀតដើម្បីឲ្យ item កាន់តែខ្ពស់ជាងហ្នឹងមួយគ្រាប់មួយចុះមកស៊ីឈាមអូយ៉ា3កង2គ្រាប់ scan ulti ពីចម្ងាយចង់រត់ក៏រត់អត់រួចដែរអូន god line មួយទាត់ចេញបាទបាន skill ទី2អឺកន្លែងនេះល្អមែនទែនបានធ្វើរីស្លាចូលមកជួយចាប់ ulti នៅមកកន្លែងកំអីងាប់របស់គេអញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាចង់លេង Leslie គឺត្រូវការមាន support មួយហើយមួយទៀតព្យាយាមវាយឲ្យឈរឲ្យឆ្ងាយពីប្រភេទ fighter ពួកយើងទើបបាញ់ឈឺកម្រិតណាក៏ដោយ
តែហ៊ាននៅក្បែរ fighter ទៅ fighter អាប្រភេទ burst អាវ៉ៃមិនមែន burst អាជាស្រ័យឆាចវីដេអូមុននេះនិយាយខុសឆាចអាឆាចនឹងលក្ខណៈ hero white ឡើងឈាមអា burst នឹង hero white ឈឺបើយើងវាយជាមួយអាពួក fighter ហ្នឹងគឺពិបាកបន្តិចយើងព្យាយាមវាយឲ្យឆ្ងាយហើយព្យាយាមយារួមត្រូវការអ្នកដែលនៅពីមុខ gang ពីមុខដើម្បីរាំងពួកនោះកុំឲ្យចូលមកវាយយើងហើយយើងគឺចាំតេសពីលើ enemy បាទខ្លាំងនេះតាមមួយគ្រាប់ពីរគ្រាប់ខ្លាំងនេះតាមពិតបើ scan ulti ពីចម្ងាយក៏ស៊ីបានដែរទោះបីជារត់ចូលក្នុងតារ៉ែតអីយ៉ាមួយគ្រាប់ពីរគ្រាប់មកទៀតដូចខ្ញុំប្រាប់ចឹងកុំព្យាយាមចូលចិត្តអាលូខាតពេកប្រភេទ MM តែយើងចូលចិត្តចូលឲ្យកាន់តាគៀពួក fighter គឺគ្រោះថ្នាក់មែនទែនបើសិនជាអា Eldo វិញបើយើងប្រហែលខ្លួនឲ្យ Eldo តែម្ដាយពីរដៃគឺអាចនឹងដាច់បើសិនវាកប់ stack ទៀតសិនតែលិចអាចឯង marksman បាទគ្មានគីឡូទប់ជាមួយវាជាប់ទេអែលដូលេសលីអ្នកឈាមកំពុងនេះដាក់តែពីរដៃលេចអាចមកពាន់ជាងដាមេកដែរតើឥឡូវអូខេអញ្ចឹងគឺខ្ញុំត្រូវការប្លែតមកដើមទៀតតាមពិតវាត្រូវ3ដើមតែខ្ញុំសុំទិញមកដើមមុនសិនអូខេបានចិត្តបានហើយអាយថមនឹងវាថ្លៃពេកហេអាយទៅធ្វើអីអាផ្លោកអាចង្រៃយោឯងទៅវាយឡតអីណាទាន់កប់អាយថមហ្នឹងវាយឡតវាយបៃតារ៉េតបាទហើយអាវគ្គនេះគឺលេងអូកាឡាហ្មងណាអត់ហ៊ានវាយ hero ទៅវាយវាដឹងឈ្នះ 100% តែចង់ទិញ item មួយកប់ចង់ដឹងថាបានគ្រប់វិញមកគ្រប់ CC មកប៉ុណ្ណាឥឡូវ2000ជាងដាមេកហើយ2000ហ្នឹងគិតទៅលើលេខដែលលោតនៅលើក្បាលទេតែជាស្ដែងមិនមែន2000ទេអីមិនមែន2000អូខេឥឡូវបានប្លែតទៅយើងឥឡូវបាន3 item ដែលមានដាមេកយារុំគឺវាញែកដាច់ពីគ្នាក៏ប៉ុន្តែវាមានវាថាគេឡើងទៅស៊ីមួយសិនចំអីធ្វើអីហ្នឹងអត់ព្រមវាយសុកចិត្តហកដាក់ស្តាន់មកលើឯងឯណាប្រភេទ item ផ្សេងគ្នាក៏ប៉ុន្តែមានដាមេខ្ពស់ដូចគ្នាចឹងខ្ញុំត្រូវការប្លែត2ដើមបន្ថែមទៀតអូខេកន្លែងនេះដូចខ្ញុំប្រាប់ចឹងកន្លែងនេះតាហ៊ានចូលក្បែរឈរក្បែរអាលូខាតអាចនឹងងាប់មិញវិសនឹងងាប់សំណាងបានធ្វើរិស្លាជួយបាទដូចខ្ញុំប្រាប់ចឹងជាយាមចូលឲ្យឆ្ងាយអា skill ទី2ធាក់វាចេញពេលខ្លះក៏ធាក់វាអត់ទៅដែរវគ្គនេះខ្ញុំសូមស៊ីផ្ដាច់មួយម៉ែបតែម្ដងនឹងងាប់អាចនឹងងាប់ឬក៏អត់ទេតែមើលទឹកដៃលេងដូចជាមិនអាចងាប់ទេដោយសារពេលនេះគឺយើងបិទចិត្តឈឹងហើយ item គឺខ្ពស់ស្ថិតនៅលើគេបំផុតបាទក្នុងមួយ team ហ្នឹងគឺខ្ញុំ item ខ្ពស់ជាងគេជួយមកធ្វើរិស្លាវាយឈឺមែនទេទោះងាប់មែនខ្ញុំបានប្លែតមកដើមទៀតនៅសល់តែមកដើមចុងក្រោយអូខេឥឡូវជួយគ្នាយើងសិនតេសទៅលើអាខ្លួនប្រវែងភីបោះសានសិនប្របាក់ទុកមែនទែនបាទខ្លួន2 3អាខ្លួនមួយវាយអត់ចង់ងាប់ផងមានខ្លួន2 3ថែមទៅលើទៀតអូខេឆាតដោមួយជួយមកគ្របងាប់អូ my g
អូសាហាវមែនទេណាឥឡូវតែបានតែប៉ុណ្ណឹងឯងខ្វះតែប្លែតមកដើមទៀតអូបើពាក់លក់ស្បែកជើងចោលវិញបាច់ថ្លែងអូ my gee សាហាវមែនទេ2800ដែរមែនគួរខ្លាចមែន Leslie បាទអា hero កូនកាត់ assassin នឹងគឺបាញ់ឈឺមែនទេហើយ hero មួយទៀតដូចជា mm Edison hero ជីខ្លាហ្នឹងអាហ្នឹងក៏វាបាញ់ឈឺដែរពិសេស LT របស់វាធាក់ចេញមួយអូខេ double kill ចង់ទៅណា san aswa ស្អីគេហ្អែងហ្នឹងគេឥឡូវបន្ត farm ថែមទៀតខ្វះមួយដើមទៀតឯងចាំបន្តិចឯងគ្រប់អូខេឥឡូវគ្រប់ប្លែតហើយអូខេ3ដើមបើសឹកស្វើរី1បូកជាមួយ LS Battle មួយទៀតកប់មែនទែន line steel ជាងត្រឹមតែ 20% ទេក៏ប៉ុន្តែនិយាយពី damage ឡើងកប់ហ្មង damage ដូចជាក្បែរ 1000 បាទ ATK គឺក្បែរ 1000 ATK ហ្នឹងពាក្យពេញវា attack ឥឡូវវាយ load យកតែម្ដងបាទ2000ជាងដែរមកអលេខក្រហមហ្នឹងអូខេកិច្ចខ្ញុំកិច្ចផុតទៅរហូតណាអា stun របស់វាហ្នឹងអ្នកខ្លះគាត់លេងគាត់អត់ព្យាយាមកិច្ចឲ្យផុតពីអា stun រង្វង់ក្រហមនេះទេគាត់សុខចិត្តឲ្យ stun របស់ឡតាមពិតកន្លែងហ្នឹងវាមិនអីប្រមាណទេគ្រាន់តែថានៅពេលដែលយើងវាវាយត្រូវ stun វាថាយើងស្ថិតក្នុងរង្វង់ហ្នឹងពេល stun របស់វាពេលយើងវាយឡតទៅអ្នកដតីគ្រាន់តែអូសមកដល់កន្លែងហ្នឹងគេដឹងថាយើងកំពុងទៅវាយហើយមួយទៀតបើចង់ដឹងថាគេកំពុងទៅវាយឡតឬក៏ farm គេអូស map មើលជាងអូស map មើលកន្លែងណាដែលមានសត្វ jungle កន្លែងណាដែលមានឡតពេលអូសមើលទៅឮសូរសត្វយំហើយឮសូរអាសលេង hero នឹងកំពុងទៅវាយអូខេកន្លែងនេះសាន់ប្របែងភី3ខ្លួនអូសំនាងល្អមែនទែនខ្លួនដល់3បាទវិញនឹងងាប់សំនាងមានគ្នាយើងចូលមកជួយ support ឥឡូវ load ចូលកាន់តាគីបេះមែនទែនហើយ you won't even know ដើមកានេះគឺកប់ហើយបាទគឺវាពេញចិត្តសម្រាប់ការតេញឲ្យថ្ងៃនេះមែនទែន Leslie បាទអាយ៉ា2400អូខេចូលបាញ់មកក្នុងផ្ទះក៏បាញ់ហើយអូខេវាដើរដល់ផ្ទះ scan ចោលបាញ់ឲ្យក្នុងផ្ទះហ្មងអឺវគ្គថ្ងៃនេះគឺ4ប៉ះ4បាទតាមពិតដបងគឺ5ប៉ះ5ដោយសារគ្នាខ្ញុំ AFK 1តាំងពីដបងហើយ enemy ក៏ចាប់ផ្ដើម AFK 1ទៀតអូខេអញ្ចឹងអរគុណសម្រាប់ការទេសនាវីដេអូនេះថ្ងៃនេះស៊ីបាន16 kill ដែលពាក់ palette shot damage ឡើងកប់ហ្មងមែនបាទ4ប៉ះ4 Leslie គឺខាង enemy ក៏ចាក់ចេញជប់លេង